លើពីសេវាអ៊ីនធឺណិតបាទកាលពីថ្ងៃកន្លងទៅនេះលោកកញ្ញាសែនបារាបានចូលទៅទទួលនៅកាដូដែលជាអំណោយអំណរអបអបអសាទរនៅកៅថាទិវាឬក៏បុណ្យចូលឆ្នាំប្រពៃណីខ្មែរបាទបាទលោកកញ្ញាទៅទៅបាទបាទអ្វីដែលខ្ញុំសូមថ្លែងអំណរគុណដល់អ្នកស្រីបូពីបាទដេងដៀងបាទសូមអធិស្ឋានព្រួយភាសាចិនខ្ញុំអត់សូវចេះទេបាទភាសាចិនបាទដែលគាត់ជា brand marketing director នៅក្នុងក្រុមហ៊ុន Sing Meng Tele Cambodian Sing Meng Tele Media បាទ Co Ltd លោកស្រី Poppy Ding ដែលជាអ្នកឲ្យអំណោយកាដូដល់ថៃថាដែលមានលោកប្អូនគាត់មានសន្តានចិត្តណាស់ដែលលោកប្អូនជាតំណាងដោយលោកប្អូនអត់ចេះភាសាចិនហើយខ្ញុំអត់ចេះភាសាចិនផងហើយអង់គ្លេសខ្ញុំក៏មិនសូវបានផងហើយខ្ញុំក៏អញ្ជើញលោកប្អូនហ្នឹងឲ្យមកជួយគេថាជួយបកប្រែយ៉ាងម៉េចអីយ៉ាងម៉េចបាទហើយខ្ញុំមិនដឹងថានិយាយម៉េចសេះចៃដន្យហ្នឹងលោកប្អូនបាទគាត់ក៏និយាយអ្វីដែលបបប្រែពីខ្ញុំណាទៅគាត់សួរសុខទុក្ខរបស់គាត់តើអាជីវកម្មរបស់គាត់យ៉ាងណាអីយ៉ាងណីហើយគាត់ក៏សួរយើងវិញដែរនៅក្នុងនៃមួយគេថាជាដៃគូគាត់ provide ដល់អ៊ីនធឺណិតដល់ទូរទស្សន៍អនឡាញ TNM ហើយ TNM ក៏ provide ទៅដល់ការទំនាក់ទំនងគ្នា provide ដល់កិច្ចសហប្រតិបត្តិការគ្នាទៅវិញទៅមកអញ្ចឹងហើយក៏សូមអរគុណដល់បងប្អូនជាប្រចាំបាទដល់ជាប្រចាំផងដែលជាអ្នកសម្របសម្រួលហើយនឹងជាអ្នកបកគលកាដូមាននំមានស្រាមានស្រាក្រហមមានអ្វីៗទាំងអស់មកកាដូនេះហើយខ្ញុំអត់មានអ្វីក្រៅពីអរគុណនិងសន្តានចិត្តរបស់ក្រុមហ៊ុននោះទេបាទហើយជាពិសេសនឹងក៏សូមអរគុណដល់អ្នកស្រីផងដែលជា Brand Marketing Director បាទហើយក៏បងអូនប្រុសក៏មានតួនាទីដែរចាជាប្រធានទីផ្សារនៅស៊ីងមីងទៀតផងបាទហើយជាចុងក្រោយសូមជូនពរក្រុមហ៊ុនស៊ីងមីងនេះឲ្យទទួលបានជោគជ័យទាំងភារកិច្ចទាំងសុខភាពជាពិសេសនៅក្នុងពេលនេះបច្ចុប្បន្ននេះដែលកូវីដ19កំពុងតែវឹកវរនៅក្នុងពិភពលោកប៉ុន្តែដោយឡែកនៅប្រទេសកម្ពុជាអត់មានអ្វីដែលគួរឲ្យកត់សម្គាល់នោះទេបាទគួរអត់មានគួរឲ្យកត់សម្គាល់នោះទេដែលមានប្រមុខរាជរដ្ឋាភិបាលដែលជាអ្នកចំហមើលការខុសត្រូវនិងចាត់ចែងយ៉ាងមុតមាំ